ដូច្នេះឲ្យតែមានការកើតការចាស់ឈឺស្លាប់នេះគឺវាមកតាមជាប់គន់វាមិនដឹងតាមតាន់ថ្ងៃណាសេចក្តីស្លាប់វានឹងមកដល់ជាអត់ផុតគ្រប់គ្នាហើយយើងអង្កេតសម្លឹងមើលពិចារណាមើលវាសុទ្ធតែទុកទាំងអស់អាអត់លុយក៏ទុកអាមានលុយក៏ទុកមានទ្រព្យមានយសដល់ទៅជាស្ដេចចក្រក៏នៅតែមានទុកព្រោះកិច្ចពីឈឺនឹងស្លាប់នឹងវាអត់ផុតវាមិនអាចមានជីវិតជាអមតៈសំបីតកាកាន់អំណាចនឹងក៏ត្រូវឈឺក្បាលនៅក្នុងការការពារខែងរែងរៀបកលាធ្វើម៉េចឆែងទប់ការពារអំណាចនឹងឲ្យឈរជើងជាប់ក៏សិតតទុកទាំងអស់សិតតជាការដែលហត់នឿយទុកលំបាកក៏នៅវាទុកតិចទុកច្រើនធ្ងន់ស្រាលអីតែឲ្យអត់ទុកសោះវាមិនអាចគឺវានៅលាយឡំគ្នាទាំងអស់សុខទុកសុខទុកតែទុកនឹងវាមានទំហំច្រើនរយៈពេលវែងជាងសក្តីស្លាប់ក៏ដូចគ្នាកិច្ចមិនផុតវាដូចជាសមោលមតូលតាមប្រានអញ្ចឹងអភិសង្ខារមៀននេះវាមានអកុសលផងនិងកុសលផងអកុសលនឹងគឺនាំសត្វនឹងទៅឲ្យកើតនៅក្នុងអបាយភូមិសំបីតកុសលនេះក៏នាំឲ្យសត្វកើតដែរទៅកើតជាសម្បត្តិមនុស្សយ៉ាងណោទៅកើតនៅក្នុងទេវលោកមានទេវតា6ជាន់ទៅកើតក្នុងជាន់ណាមួយព្រំ6ដណ្ដប់ជាន់ទៅកើតក្នុងជាន់ណាមួយអរូបព្រំ4ជាន់ទៅកើតក្នុងជាន់ណាមួយទោះបីជានាំសត្វនឹងទៅកើតនៅទីដែលមានអាយុវែងក៏នៅតែស្លាប់អរូបព្រំជាន់ទី4នឹងខ្ពស់ជាងគេហើយមានអាយុ 84,000 មហាកាប់ក៏នៅតែអស់អាយុវែងប៉ុណាក៏នៅតែអស់អាយុអញ្ចឹងអកុសលដែលនាំសត្វទៅកើតនៅក្នុងទីដ៏ថោកទាបមានអបាយភូមិជាដើមក៏ជាអភិសង្ខារមារសូម្បីតែកុសលនឹងក៏ជាអភិសង្ខារមារដែរព្រោះនាំសត្វឲ្យកើតដែរគ្រាន់តែកើតនៅក្នុងទីខ្ពង់ខ្ពស់អាយុវែងអីចឹងទៅតែនៅតែស្លាប់ដូច្នេះព្រះនិព្វានគឺមានន័យថាចាកចេញអំពីអភិសង្ខារមារដូចនេះព្រះនិព្វានគឺជាវិសង្ខារធម៌អញ្ចឹងលោកយាយលោកតាលោកឪពុកអ្នកម្ដាយអ៊ំពូមីងមាទាំងអស់ពុទ្ធបរិស័ទទាំងអស់ទូទាំងផ្ទៃប្រទេសកម្ពុជាបានយល់ជ្រាបច្បាស់ហើយនៅមាទាំង4ខាងលើអម្បាញ់មិញនេះមាទាំង4ខាងលើអម្បាញ់មិញនេះមានខន្ធមាមជ្ឈមាកលេសមានិងអភិសង្ខារមាមាទាំង4ខាងលើនេះគឺវាតាក់ទងទៅនឹងសច្ចធម៌សុទ្ធដែលវាឡោមព័ទ្ធសត្វលោកទាំងយប់ទាំងថ្ងៃហើយវារត់តាមជាប់រហូតពិសេសបឋជនដែលពុំបានស្ដាប់ធម៌រមែងមិនបានសិក្សាអប់រំចិត្តមិនយល់ស៊ីជម្រៅដល់ព្រះធម៌តាមសភាពពិតមិនបានអង្កេតកាយក្នុងកាយចិត្តក្នុងចិត្តតាមរយៈសមាធិកម្មដ្ឋានអប់រំសម្អាតចិត្តកាលណាកាយស្ងប់ចិត្តស្ងប់ក៏បាននៅបិតិភាពសុខក្នុងទីស្ងប់រងាប់ដល់នឹងនោនឹងបានសម្រេចដល់គុណធម៌ជាន់ខ្ពស់គឺចូលដល់កសែធម៌ដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំនឹងទៅលំអិតនៅក្នុងវគ្គសមាធិប្រហែលជា 3-4 5ម៉ោងទៀតដូចដែលខ្ញុំសន្យាដោយសារម៉ោងវិទ្យុវិថ្លៃមួយទៀតការងើបជ្រងឥឡូវជួយទិញគម្រងភាគទានខ្សោយមែនតើគឺសម្រុកមកយក free ហើយខ្ញុំថែមទៅចែកអំណោយទានបន្ថែមពីលើ free ទៅទៀតពិសេសឱសថបុរាណបន្ថែមពីលើអាហារប៉ុនទៅទៀតធ្វើឲ្យខ្ញុំខ្វះលុយកាត់ stock ថ្មីផងធ្វើឲ្យដំណើរការទាំងអស់ដែលខំបកបកើតឡើងមកនេះសឹងតែដាច់ខ្យល់ហើយមិនមែនជួយកាន់តែខ្លាំងសម្រុកងើបជ្រងគ្នាកាន់តែខ្លាំងទេ
គឺបងប្អូនប្រែប្រដៅតែនេះខ្ញុំសម្រុកនៅទឹកបង្ហើយហើយអ្វីដែលអាចចែកចាយបានប្រមាណយកប៉ុណ្ណឹងទោះបីជាមិនអាចបន្តទាំងហើមផ្លូវទៅឆ្ងាយផ្សាយបានប្រមាណយកប៉ុណ្ណឹងសំខាន់បើផ្សាយធំមិនបានមានលុយតិចគឺយើងទប់ទាំងហើមនៅបាយ័នម៉ោង8ដល់ម៉ោង9ព្រឹកបងប្អូនណានឹករលឹកឃើញទៅបើកស្រាប់ទៅម៉ោង8ដល់ម៉ោង9ព្រឹកគឺផ្សាយរាល់ថ្ងៃច័ន្ទអាទិត្យគ្មានថ្ងៃឈប់ទេ8ដល់ម៉ោង9យើងនៅសល់មួយម៉ោងហ្នឹងឬក៏បងប្អូនណាគាត់ចេះប្រើ smartphone គាត់អាចចូលទៅកាន់ Facebook page ឬក៏ YouTube ដោយសរសេរ search ទៅក្នុងប្រអប់ search ហ្នឹងសត្រីស័ព្ទស្រអោដកឃ្លាតិចទៅសស្រអេនឹងងោហត្រីស័ព្ទស្រអួរស៊ូសេងហួរភាសាអង់គ្លេស SOU SENG HOUR ភាសាបារាំង SOUI SENZ HOUR នឹងបងប្អូនអាច search រកមើលទៅហើយអាចស្ដាប់បានគ្រប់វល់នៅក្នុង Facebook page ក្តី YouTube ក្តីនឹងសម្រុកផ្សាយបានប៉ុណ្ណានយកប៉ុណ្ណឹងយ៉ាងណាយ៉ាងណីបងប្អូនទៅស្ដាប់វិទ្យុបាយ័នម៉ោង8ដល់ម៉ោង9ព្រឹកសរេរោប្រេកង់ខ្លួនឯងទៅឲ្យតែម៉ោង8ម៉ោង9ព្រឹកបើកទៅចំកម្មវិធីខ្ញុំសាវប្រេកង់ទុកទៅគ្រប់ខេត្តមានអង្គតាមគ្រប់ខេត្តពេលវេលាខ្លីយើងមិនអាចទៅជម្រាបលេខប្រេកង់បានទាំងអស់ទេអញ្ចឹងបងប្អូនខេត្តណាក៏ដោយដូចខេត្តណាគឺយើងផ្សាយចេញពីភ្នំពេញទៅលឺទាំងអស់គ្រប់ខេត្តមកប្រទេសម៉ោង8ដល់ម៉ោង9ព្រឹកឬក៏អាចចូលទៅកាន់ Facebook និង YouTube វាយពាក្យស៊ូសេងហួរតាមដែលខ្ញុំប្រាប់មិញទាំងទៅសត្រីស័ព្ទស្រអូដកឃ្លាសស្អេងោហត្រីស័ព្ទស្អួរអញ្ចឹងមីនៅខាងលើអំបញ្ញមិញនេះខ្ញុំបាននិយាយមិញ4វាតកតទៅនឹងសាច់ធរសុតអញ្ចឹងមកដល់ចំណុចទី5ចំណុចចុងក្រោយគឺទេវបុត្រមីទេវបុត្រមីនេះគឺជាសត្វមែនតើណាបងប្អូនលោកតាលោកយាយលោកប៉ុងអ្នកម្ដាយទេវបុត្រមីនេះគឺជាសត្វពិតមានជីវិតមែនតើនេះគឺជាសត្វដែលជាពពួកទេវតានៅក្នុងជាន់ទី6គឺស្ថិតនៅក្នុងជាន់ទី6នៃជាន់ទេវតានៅជាទេវលោកទៀតណាវាមានកំណើតជាទេពដែរចាំថាពពួកនេះពពួកសោយបនចាស់ទេវតាជាន់ទី6បរណមាបសបដីពួកនេះមានរិទ្ធខ្លាំងព្រោះកម្មវិចរគឺជាភពជាន់ទេវតាដែលមាននៅសម្បត្តិជាទិព្វជាកាមគុណគឺសម្បូរហោហៀគឺជាទេវបុត្រមាដែលនៅជាន់ខ្ពស់ជាងគេបំផុតនៃជាន់ទេវតាពពួកនេះនៅជាន់ទី6ទេវតាមាន6ជាន់វានៅជាន់ទី6អញ្ចឹងជាន់ទេវតាមានអីខ្លះបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយមានចតុមហារាជការជាន់ទី1ចតុមហារាជការតោអតឹងយាមាតោសិតនិមមាវសបដីប្រណិមមាវសបដីដូចនេះទេវបុត្រជាន់ខ្ពស់ជាងគេនឹងគឺជាន់ទី6នឹងឯងតែពពួកនេះវានៅទៀបជាងព្រំទាំង16ជាន់និងអរូបព្រំ4ជាន់គ្រាន់តែទៅដល់ព្រំអរូបព្រំនឹងគឺគេលែងត្រូវការក្លិនរសសម្លេងសម្ផស្សផតពៈធម្មរណអីទៀតហើយតែបើធម្មទេវតាពិសេសទេវតាជាន់ទី6នេះគឺវាមកតហឹងតែម្ដងរឿងកាមគុណនេះគឺវាសម្បូរនៃជាន់ទី6នៃជាន់ទេវតានេះដែលសោយសម្បត្តិជាទិព្វក្លិនរូបរសសម្លេងសម្ផស្សការពលត្រូវផតពៈធម្មរណសត្វតសោជារបស់ទិព្វគឺសម្បូរសបាយហោហៀនណាស់នៅទីនេះហើយនិយាយពីអាយុវិញគឺវាមានអាយុដល់ទៅ 16,000 ឆ្នាំទិព្វហើយបងប្អូនធ្លាប់បានស្ដាប់វគ្គមុនហើយខ្ញុំបាននិយាយទាំងអស់តាំងពីអាយុទេវតា6ជាន់ព្រំអរូបព្រំខ្ញុំនិយាយអស់ហើយហើយ 16,000 ឆ្នាំទិព្វនេះគឺអាយុវែងណាស់ព្រោះមកយប់មួយថ្ងៃបើធៀបមកនឹងចពូទ្វីបវិញមកយប់មួយថ្ងៃស្មើ100ឆ្នាំនោះអញ្ចឹងយើងឃើញហើយនៅចំនួនដែលប្រពុតទី4ប្រពុតសាមណគោដមដែលបានត្រាស់ដឹងនៅក្នុងផតកាប់នេះទេវបុត្រមីមានវត្តមាននៅជាន់ទី6នោះគឺមានចិត្តចំណែនហើយចង់រារាំងមិនឲ្យព្រះអង្គត្រាស់ដឹងកាលណាបើប្រពុតត្រាស់ដឹងគឺមានវិជាពងខ្ពស់អាចគ្រប់គ្រងខ្លួនឯងហើយអាចទៅប្រុសសត្វបានទៀតដូចនេះគឺវារោវិធីរារាំងគ្រប់បែបយ៉ាងដើម្បីកុំឲ្យប្រពុតត្រាស់ដឹងវាអត់ចង់ឲ្យប្រពុតត្រាស់ដឹងតទៅសោះដោយមិនអាចផ្ចាញ់មិនអាចរារាំងប្រពុតអង្គមិនឲ្យត្រាស់ដឹងបានកណ្ណាវិរិយរៀងមិនបានសម្រាប់វាក៏ងាកទៅរៀបរៀងសាវៈដតីដតីទៀតព្រោះវាក៏មិនចង់ឲ្យរបូតសាវៈដតីដតីទៀតចេញពីឥទ្ធិពលរបស់ខ្លួនចង់ឲ្យគោរពខ្លួនស្ថិតនៅក្នុងការគ្រប់គ្រងអំណាចរបស់ខ្លួនគឺវាដើររំខានឆាឆៅអុកឡុកជាយាមធ្វើម៉េចកុំឲ្យមានអ្នកត្រាស់ដឹងនឹងច្រើនទុកឲ្យគោរពខ្លួនឯងចឹងយើងឃើញថាមីនឹងវាខូចណាស់និយាយទៅហៅថាអាក្បាលខូចវាប្រកែណាស់អារឿងអុកឡុកឆាឆៅពងពួកបំពុលសណ្ដំសម្រាប់អ្នកដែលសមាធិកម្មដ្ឋានបងប្អូនយល់ហើយពិសេសដូនជីអ្នកគោរពប្រតិបត្តិសិល5សិល8សិល10ដែរតែងតែធ្វើសមាធិកម្មដ្ឋានក៏ដូចជាប្រសងដែលតែងតែធ្វើវិបស្សនាកម្មដ្ឋានគឺ
ពណ៌ត្រូវយល់ហើយជួនកាលវាចាត់ទុកយើងដូចជាត្រីយ៉ាងវាស្ទូចម្ដងវាប្រើនុយនេះម្ដងវាប្រើនុយនោះពេលខ្លះយើងប្រហែសខ្លួនយើងមិនស៊ីនុយវាបងសំណាញ់វាសំដំយកតែម្ដងនេះសិតតែយើងអាចរៀនកេតមើលមីវាអាចជ្រៀតចិត្តវាអាចសំដំដូចនេះយើងមិនអាចប្រហែសបានទេដរាបណាយើងមិនតន់ទៅជាប្រពុតឬព្រះអរហន្តឬក៏ជាព្រះអរហន្តនេះគឺមីនឹងអាចមានឱកាសជ្រៀតបានគ្រប់ពេលទាំងអស់ចឹងមិនថាអ្នកសមាធិទាំងអស់ត្រូវសាភាវនារំលឹកគុណប្រពុតគុណព្រះធម៌គុណព្រះសង្ឃហើយព្យាយាមធ្វើឲ្យចិត្តងាកឆ្ងាយអំពីរឿងធាក់ចាក់ចេញពីអន្តៈនៃមារគ្រប់ប្រការកុំឲ្យមារនឹងវាព្យាយាមបានសម្រេចនៅការបៀតបៀនរបស់វារៀនអង្កេតហើយកុំប្រហែសការប្រហែសដូចជាការប្រមាថចឹងកុំមើលស្រាលពពួកមារនឹងឲ្យសោះត្រូវមានសតិគ្រប់គ្រងសតិគ្រប់ជំហានគ្រប់ពេលវេលាទាំងអស់ប្រយ័ត្នគ្រប់ពេលទាំងអស់ថាមពលដ៏នឹងនៅនៃចិត្តស្រស់ស្អាតស្រស់ថ្លាពុំមានជាប់ជំពាក់ពុំអាឡ័យនៅក្នុងកាមឆន្ទៈទាំងឡាយពុំចាញ់បោកនៅក្នុងចិត្តដែលបោកប្រាស់ជាយាមបង្កើនធម៌ពលផ្លូវចិត្តដែលស្ងប់ប្រកបដោយបិតិពួកឧបនិស្ស័យជាមួយពុទ្ធធម៌ប្រសងជាយាមមិនដាច់នឹងជូនទម្លុះទៅដល់ធម៌នៃការត្រាស់ដឹងទៅដល់កសែធម៌ជន់ខ្ពង់ខ្ពស់បំផុតយើងឃើញហើយថាទោះបីជាមាននឹងចូលអរតនីព្រះអង្គដាក់បជននៅក្នុងបជន80យ៉ាងណាក៏ដោយតែព្រះអង្គមិនបានតបតរអីទៅមានវិញទេតែ200ឆ្នាំក្រោយមកទៀតពេលដែលព្រះអង្គចូលបរិនិព្វានផុតទៅ200ឆ្នាំឧបកតធិរៈដែលជាសាវកជំនាន់ក្រោយមកទៀតពេលហ្នឹងមិនធ្វើបន7យប7ថ្ងៃមាននឹងវាមកឆាឆៅមកអីឧបកតធិរៈមិនចាប់ចងនឹងចកេះភ្នំយកខ្សែពាន់ចកេះនឹងទៅចងភ្នំបានមាននឹងវាភ្ញាក់ខ្លួនថាសាវកជំនាន់ក្រោយខ្លាំងប៉ុណ្ណឹងចុះតងរំប្រពុតតែប្រពុតមិនដាល់ធ្វើអីអញសោះបាននឹកឃើញដល់គុណប្រពុតដែលមានការសន្តោសប្រណីមកខ្លួនហើយមាននឹងក៏ភ្ញាក់ខ្លួនហើយក៏ក្រោយទៅទៀតកັບផែនដីក្រោយៗទៀតមាននឹងក៏បានត្រាស់ជាប្រពុតដែរហើយរឿងហ្នឹងខ្ញុំបាននិយាយនៅវគ្គមុនយូរហើយតាំងពីឆ្នាំទៅនេះសំបីតែព្រះមុខកលៀនកាលពីអតីតជាតិក៏ធ្លាប់កើតជាទូសីមាដែរចឹងសំបីតែព្រះមុខកលៀនហ្នឹងក៏ធ្លាប់កើតជាមាដែរហើយធ្លាប់បៀតបៀនសាវករបស់ព្រះពុទ្ធអង្គមុននៅក្នុងកັບផែនដីមុននោះហើយក៏បានធ្លាក់ទៅនរកអញ្ចឹងមុខកលៀននេះធ្លាប់ធ្លាក់ទៅនរកអស់កាលដ៏យូរពេលអស់បាបកម្មទើបបានសំបារមីនឹងយូរមកតមកទៀតទើបបានក្លាយទៅជាព្រះអរហន្តក៏ក្លាយទៅជាអគ្គសាវកឆ្វេងរបស់ព្រះពុទ្ធទី4ពួកអគ្គសាវកស្ដាំគឺព្រះសរិបុត្រអគ្គសាវកឆ្វេងនឹងគឺព្រះមុខកលៀននឹងឯងហើយឧបថានឹងគឺអានន្តចឹងប្រមោកលៀននេះចេញពីនរកមកកូនសំយូរណាស់ទាំងបានខ្លៃទៅជាសាវករបស់ព្រះពុទ្ធទី4គឺព្រះពុទ្ធសំណាក់ឧត្តមរឿងនេះបើនិយាយទៅវែងឆ្ងាយទៅទៀតប៉ុន្តែសង្ខេបប៉ុណ្ណឹងសិនចុះដូចទៅជាមេរាធិរាជនឹងដែលខ្ញុំបាននិយាយតាំងពីមួយឆ្នាំមុនមកមេរាធិរាជនឹងគឺមកផ្ចាញ់ព្រះអង្គយ៉ាងណាក៏ព្រះអង្គមិនតបតមិនធ្វើអ្វីប៉ុន្តែក្រោយមក200ឆ្នាំគឺ200ឆ្នាំដែលព្រះពុទ្ធប្រណិព្វានផុតទៅមេនឹងវាបានចិត្តវានឹកស្មានថាមកស្រួលលេខមុនមកដល់ឧបកុតធិរៈចាប់ឲ្យចងនឹងចកេះភ្នំប៉ុន្តែមុននឹងចងឃើញថាចាញ់គ្នាណាស់ដែរណាតែមិនឈ្នះមិនអាចយកឈ្នះឧបកុតធិរៈពួកឧបកុតធិរៈនឹងមានរិទ្ធខ្លាំងដែរពួកសម្រេចបានជាប្រារហន្តដែរបានភ្ញាក់ខ្លួនចឹងថាបើសិនជាជំនន់ប្រពុតវិញមើលប្រពុតតដៃម្លេះមីនឹងវាខ្ទេចគ្មានសល់ឆ្អឹងទេចឹងបាននឹកឃើញដល់ការសម្ដោះប្រណីរបស់ប្រពុតជាម្ចាស់បានភ្ញាក់ខ្លួនហើយរឿងនេះខ្ញុំនិយាយតាំងពីឆ្នាំទៅម៉េះអញ្ចឹងបងប្អូនខ្លះបានស្ដាប់កម្មវិធីតាមដានមកបន្តមកហើយចេះនឹកឃើញហើយនិយាយជាងមួយឆ្នាំហើយអញ្ចឹងរឿងតាក់ទងនឹងមារទាំង5ប្រភេទនេះតែចប់តែនឹងចោះមានតែប្រពុតព្រះធម៌ប្រសងទើបស្រង់សត្វលោកបានពលយានតាមបងគុកពីកាយបានបាបសះបនបានបនកំសាន្តពីរុនមានទួងធំមុនបនមិនជួយឡើយសានល្អបានល្អណាស់
ើថោនេះ